សួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំនាំបងប្អូនមកចំប្លង់ថតរូបនៅត្រើយម្ខាងនៃសេះសមុទ្រម្ដងតាំងពីមានសេះសមុទ្រមកគឺថារូបថតមានតែនៅពីជាហៀងនៅពីក្រោយខ្នងអត់ទាន់មាននៅចំពីមុខទេចឹងឥឡូវខ្ញុំនាំបងប្អូនទៅយកប្លង់ដែលចាប់នៅចំពីមុខតែម្ដងដូចនៅក្បាលវីដេអូបន្តិចដែលបងប្អូនបានឃើញគឺចំពីមុខប្លង់មួយនេះគឺស្អាតខ្លាំងមែនទែនឃើញទាំងនាឡិកាយក្សនៅពីខាងក្រោយច្បាស់ឃើញទៅខាងប៉ែកមកខាងនោះគឺស្អាតមែនទែនចាបងប្អូននេះហើយគឺរូបថតដែលខ្ញុំចាប់ពីខាងលិចប៉ែកត្រើយមកខាងនៃសេះសមុទ្រគឺទេសភាពស្អាតខ្លាំងណាស់បងប្អូនយើងមកមើលពីខាងនេះហើយរូបមួយនេះគឺអខាងនាឡិកាយក្សឃើញស្អាតនិយាយទៅគ្រប់ប្លង់គឺស្អាតទាំងអស់បងប្អូន។